ជំរាបសួរប្រិយមិត្តទូទៅអនឡាញ TNM ជាលើកទី1ហើយអាយដាមអុកញ៉ាប៉ែននួននិងអាយដាមភឿងកំហៀងបន្តនាំយកអំណោយមកចែកជូនប្រជាពលរដ្ឋជាង50គ្រួសារនៅភូមិរោងគោឃុំបារាយកញ្ញាសិរដ្ឋធ្វើសេក្រារីរាជការស្រុកប្រៃឈរស្រុកកំណើតខ្ញុំតងរងមនោរមប្រសាទក្រុមមុំនៅឆ្ងាយតាថ្ងៃអាទិត្យនេះត្រូវនៅថ្ងៃទី9ខែឧសភាឆ្នាំ2021នេះឯកឧត្តមអង្គញាប៉ែនលួនអនុប្រធានក្រុមការងារថ្នាក់ជាតិចុះជួយស្រុកពីមចោនិងជាប្រធានក្រុមការងារចុះជួយឃុំកំពង់ប្រាសាទបានបន្តនាំយកអំណោយមនុស្សធម៌មកចែកជូនប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតចំនួន52គ្រួសារនៅភូមិរោងគោឃុំបារាយស្រុកព្រៃឈរខេត្តកំពង់ចាមនៅក្នុងឱកាសនោះផងដែរឯកឧត្តមអង្គញាបានជួយឧបត្ថម្ភជាស្បៀងអាហារជាគ្រឿងឧបភពបរិភពដើម្បីដោះស្រាយការលំបាកផ្នែកជីវភាពប្រជាពលរដ្ឋនៅក្នុងស្រុកភូមិរង្គោតាមរយៈក្រុមប្រឹក្សាឃុំចំនួន3រូបជាពិសេសលោកស្រីខិនកៅដែលមានទំនាក់ទំនងល្អហើយជាកាយវិការដ៏ល្អប្រពៃប្រកបដោយមនុស្សធម៌និងគុណធម៌ខាងលើពិតជាបានចូលរួមចំណែកយ៉ាងសំខាន់ជាមួយអាជ្ញាធរនិងរាជរដ្ឋាភិបាលស្របតាមការអំពាវនាវរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងការចាត់វិធានការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នៅរាជធានីភ្នំពេញក៏ដូចជាខេត្តដទៃទៀតផងដែរបន្ទាប់មកឯកឧត្តមអង្គញាប៉ែននួនបានពំនាំលើការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាពិសេសសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាដែលតែងតែយកចិត្តទុកដាក់គិតគូរចំពោះសុខទុក្ខបងប្អូនប្រជាពលរដ្ឋគ្រប់រូបដោយមិនប្រកាន់បណ្ណាពណ៌សម្បុរឬនិន្នាការនយោបាយណាមួយនោះឡើយមានមោទនភាពក្រៃលែងដែលមានភាពយេស្នាដែលបានមកស្គាល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋយើងនៅទីនេះក៏ឲ្យសារមានការស្គាល់តាមរយៈដូចជាយាយក្រុមប្រឹក្សាគុំបរាយបន្ទាប់មកក៏លោកនេះភូមិហើយក៏ជាទីដំណើរខាងទីនេះអាយុដំអង្គញាបានបន្តថាថ្មីត្បិតតែអំណោយមនុស្សធម៌ដែលបាននាំយកមកចែកជូនទៅដល់បងប្អូននាពេលនេះមានចំនួនតិចតួចក្តីតែក៏អាចជួយសម្រាលការលំបាករបស់បងប្អូនបានមួយកម្រិតហើយក៏ជាការបង្ហាញនៃការយកចិត្តទុកដាក់ចំពោះបងប្អូនគ្រប់រូបពីសំណាក់ថ្នាក់ដឹកនាំជាពិសេសសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមិនទុកឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយសារអត់អាហារនោះទេក្នុងនោះផងដែរលោកជុំសុភាពជាមេឃុំបារាយបានមកទទួលអំណោយដើម្បីចែកជូនក្នុងមួយគ្រួសារទទួលបានអង្ករមួយបាវស្មើនឹង25គីឡូក្រាមមីមួយកេសម៉ាស់ពីរប្រអប់រួមនឹងថវិកាមួយចំនួននិងផ្ដល់ម៉ាស់ជូនសាលាឃុំចំនួន4កេសធំផងដែរសូមស្ដាប់សំឡេងរបស់លោកជុំសុភាពជួយតមកដល់ឃុំខ្ញុំព្រោះឃុំខ្ញុំកំពុងតែមានការខ្វះខាតបាទកំពុងតែមានខ្វះខាតនៅរដូវ COVID-19 នេះបាទអញ្ចឹងសូមឲ្យជួយខ្ញុំឈ្មោះកិនកែវជាក្រុមប្រឹក្សាគុំបារាយចាសូមថ្លែងអរគុណដល់លោកអង្គការប៉ែននួនដែលបានជួយនៅជាសំភារៈដូចជាអង្គរមីងក្តីដល់ប្រជាជនដែលខ្វះខាតត្រីតក្នុងពេល COVID ដែលប្រជាជនគាត់ដើរទៅការធ្វើការរកស៊ីក្នុងគ្រួសារគាត់នឹងមិនបានអញ្ចឹងជួយសម្រាលគាត់បានតែមួយរយៈចាខ្ញុំសិទ្ធិពលជូនដល់អាដាមឲ្យមានសុខភាពល្អបរិបូរណ៍តរៀងទៅចាសូមអរគុណបាទខ្ញុំជានាយកោះលោកស្រីត្រីខណ្ឌសភាតជានាយកោះនគរបាលរដ្ឋបាលបរាយថ្ងៃនេះគឺមានកិត្តិយសណាស់ដោយបានអាដាមប៉ែននួនជួយឧបត្ថម្ភនៅខវិការនឹងដូចជាសម្ភារៈស្បៀងកមីជូនដល់ប្រជាពលរដ្ឋនៅភូមិមោងគោខ្ញុំនេះដែលមានប្រជាពលរដ្ឋគាត់ខ្វះខាតខាតចំនួន50គ្រួសារអញ្ចឹងខ្ញុំតំណាងឲ្យជីវរដ្ឋនៅក្នុងមូលដ្ឋាននេះមានកិត្តិយសថាដែលបានឯកឧត្តមចុះមកចែកនៅអំណោយដល់
តិចបន្តួចដល់គ្រួសារនៅក្នុងភូមិមូលដ្ឋានរបស់ខ្ញុំនេះបាទខ្ញុំមានការត្រេកអរខ្លាំងណាស់ដែលបានជួបអាដាមឲ្យគាត់ចុះមកចែកនៅក្នុងមូលដ្ឋានខ្ញុំនេះបាទសូមអរគុណបាទឆ្លៀតនៅក្នុងឱកាសនោះផងដែរឯកឧត្តមអុកញ៉ាក៏បានអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវតែចេះការពារខ្លួនពីការរីករាលដាលនៃជំងឺ COVID-19 ដោយមេត្តាក៏មានការប្រមូលផ្តុំគ្នាជាក្រុមនិងត្រូវអនុវត្តតាមអនុសាសន៍ខ្ពង់ខ្ពស់របស់រដ្ឋាភិបាលនិងវិធានការនានារបស់ក្រសួងសុខាភិបាលភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់